សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកកាន Channel នេះ KH សូមជូនព័ត៌មានកីឡាប្រចាំថ្ងៃសូជាថាចង់ជួសជុលមែនយូមិនមែនប្រើពេលមួយថ្ងៃបានឡើយអូឡេកាណាសូជាសារជាថ្មីបានបញ្ជាក់ថាការស្ដារក្រុម Manchester United ឡើងវិញមិនអាចប្រើពេលឆាប់រហ័សតាមចិត្តចង់នោះទេ United បានខ្ទាតដល់លេខ6កាលពីរដូវកាលមុនមានគម្លាតរហូតដល់32ពិន្ទុពីក្រុមជើងឯកលីគកំពូលអង់គ្លេស Manchester City ក្លឹបរហ័សនាមបៃសាច់ក្រហមបានចាប់ផ្ដើមរុះរើសមាជិកកីឡាករឡើងវិញនិងបានយកសមាជិកកីឡាករថ្មី2រូបគឺ Daniel James និង Aaron Van Bissaka ពីក្រុម Swansea City និង Crystal Palace អ្នកចាប់ការសញ្ជាតិ Norway រំពឹងថានឹងទិញបានកីឡាករមួយចំនួនទៀតមុនទីផ្សារដោះដូរកីឡាករបិទទ្វារនឹងបានទទូចឲ្យអ្នកគាំទ្រធ្វើការអត់ធ្មត់ខ្ពស់បំផុតពួកយើងកំពុងធ្វើការដែលត្រូវធ្វើយើងស្វែងរកកំណត់ចំណាំកីឡាករនិងតាក់ទងប៉ុន្តែកីឡាករដែលចង់បានគឺមានក្លឹបរបស់គេដូច្នេះយើងត្រូវការពេលវេលាបច្ចុប្បន្ននេះបើទោះទិញកីឡាករ10នាក់ក៏មិនប្រកាសថាជោគជ័យដែរណាមួយតម្លៃខ្លួនកីឡាករមានការប្រែប្រួលខ្លាំងខុសកាលពីមុនសុខជានិយាយដូច្នេះជក់ចិត្តកម្ពុជាស្ថិតនៅពូស៊ីជាមួយក្រុមខ្លាំងស្ដាច់ប្រេងអ៊ីរ៉ាក់អ៊ីរ៉ង់ការប្រកួតវគ្គទី2ជម្រុះ World Cup 2022ក្នុងទ្វីបអាស៊ីក្រុមកម្ពុជាស្ថិតនៅពូស៊ីជាមួយបារ៉ែលហុងកុងអ៊ីរ៉ាក់និងអ៊ីរ៉ង់ក្រុមទាំង5ក្នុងពូលនីមួយៗនឹងប្រកួតគ្នាតាមរូមុនក្នុងដីក្រៅដីសរុប8ប្រកួតការប្រកួតចាប់ផ្ដើមពីថ្ងៃទី5ខែកញ្ញា2019ដល់ថ្ងៃទី9មិថុនាឆ្នាំ2020ក្រុមលេខ1ក្នុងពូលទាំង8បូកក្រុមលេខ2ល្អបំផុតចំនួន4សរុប12ក្រុមនឹងបន្តទៅវគ្គជម្រុះជុំទី3កាលពីវគ្គជម្រុះ World Cup 2018កន្លងទៅក្រុមកម្ពុជាស្ថិតនៅពូលជាមួយក្រុមជប៉ុនសេរីសង្ហបុរីនិងអាហ្វហ្គានីស្ថាននៅគ្រានោះកម្ពុជាមិនទទួលបានពិន្ទុឡើយឆ្លងកាត់ការប្រកួត8ប្រកួតទាំងក្នុងដីនិងក្រៅដីអេមរីបង្ហើបផែនការធំក្នុងការនាំចូលកីឡាករខណៈទីផ្សារដោះដូរកាន់តែខិតជិតបិទអ្នកចាប់ការក្លឹបអាសណលលោកយូណៃអេមរីបាននិយាយក្នុងសន្និសីទមុនការប្រកួតមិត្តភាពប៉ះនឹងក្លឹបបាយិនមូនិកថាក្លឹបរបស់លោកនឹងនាំចូលកីឡាករថ្លៃៗចំនួន3ឬ4រូបក្នុងពេលខាងមុខយ៉ាងខ្លីលោកបាននិយាយថាយើងអត់ធ្មត់ក៏ព្រោះតែយើងចង់បានកីឡាករដែលអាចជួយយើងបានក្នុងប្រកួតធំៗហើយក៏ព្រោះតែយើងគិតថាយើងមានកីឡាករល្អៗនិងកីឡាករក្មេងៗយើងក៏កំពុងគិតគូរពីការនាំយកកីឡាករល្អជាងគេដើម្បីមកបំពេញកន្លែងខ្លះដែរលោកបានបន្តថាខ្ញុំអាចនិយាយទៅកាន់អ្នកគ្រប់គ្រងរបស់យើងបានថាយើងនឹងមានក្រុមដ៏ល្អហើយកីឡាករល្អល្អ 3-4 រូបអាចនឹងចូលរួមជាមួយយើងក្នុងរយៈពេលប៉ុន្មានថ្ងៃទៀតកាលពីពេលថ្មីៗនេះដែរព័ត៌មានមួយចំនួនបានចុះផ្សាយថាក្លឹប Celtic បានបដិសេធនៅសំណើរបស់ Arsenal 2ដងក្នុងការនាំចូលខ្សែការពារស្លាប់ Scotland កីឡាករ Tenney ខណៈក្លឹបកំភ្លើងធំនេះមានបញ្ហាហិរញ្ញវត្ថុក្នុងការទិញ Zaha ពីក្លឹប Crystal Palace
រ៉ូនីសរសើរក្លឹបថាល្អគ្រប់10ទោះតែម្យ៉ាងខ្សែប្រយុទ្ធក្លឹប DC United កីឡាករវ៉ែនរ៉ូនីបាននិយាយប្រាប់សារព័ត៌មាន Sport Bild ថាអ្នកចាប់ការជន់ជាតិអាលម៉ង់លោក Jurgen Klopp ល្អគ្រប់10យ៉ាងក៏ប៉ុន្តែមានកំហុសមួយគឺដឹកនាំ Liverpool ហើយជោគជ័យនៅទីនោះរ៉ូនីបានលើកឡើងថា Jurgen ជាអ្នកចាប់ការដែលកីឡាករគ្រប់គ្នាចង់លេងជាមួយយើងអាចឃើញថាកីឡាកររបស់គាត់សប្បាយចិត្តណាស់ពេលដែលលេងក្រោមគាត់ខ្ញុំបានជួបគាត់ម្ដងក្លបជាមនុស្សអស្ចារ្យណាស់អតីតប្រធានក្រុម Manchester United បានបន្តថាកំហុសតែមួយគត់របស់គាត់គឺធ្វើការឲ្យ Liverpool ហើយជោគជ័យនៅទីនោះកីឡាកររូបនេះបានបន្ថែមថាខ្ញុំគោរពគាត់ខ្លាំងណាស់ហើយអ្វីដែលគាត់សម្រេចបានមិនត្រឹមតែនៅ Liverpool ទេប៉ុន្តែក៏ជោគជ័យនៅ Dortmund ផងដែរគាត់ម្នាក់នេះអាចនឹងជោគជ័យបន្តទៀតក្លបបានដឹកនាំ Liverpool ឲ្យឈ្នះពាន UEFA Champions League លើកដំបូងក្នុងរយៈពេល14ឆ្នាំក្រោយពីយកឈ្នះ Tottenham Hotspur កាលពីខែមិថុនាកន្លងទៅលីវីធ្វើការសំណូមពរមួយដល់ Bayern ដើម្បីឲ្យក្លបអាចប្រជែងពាន UEFA Champions Leagueខ្សែប្រយុទ្ធក្លឹប Bayern មុននេះកីឡាកររ៉ូបឺត Lewandowski បាននិយាយក្នុងសារព័ត៌មានមុនការប្រកួតប៉ះនឹងក្លឹប Arsenal ថាក្លឹបអាឡឺម៉ង់មួយនេះត្រូវតែបន្តចំណាយលើទីផ្សារកីឡាករបន្តទៀតបើចង់ឈ្នះ UEFA Champions League កីឡាកររូបនេះបាននិយាយថាវាពិតជាពិបាកក្នុងការឈ្នះ UEFA Champions League ណាស់បើមិនមានកីឡាករចំនួនថ្មីថ្មីយើងមិនទាន់ចំណាយធំណាស់ណាទេក្នុងរយៈពេល2ឆ្នាំនេះខ្សែប្រយុទ្ធពញលុយនេះបានបន្តថាគ្រប់គ្នាឃើញហើយថាយើងកំពុងមានកីឡាករតិចណាស់ក្នុងក្រុមឈុតធំពួកយើងត្រូវការកីឡាករច្រើនទៀតដើម្បីប្រកួតប្រជែងក្នុងពេលហ្វឹកហាត់ខ្ញុំសង្ឃឹមថាមានរឿងកើតឡើងក្នុងប៉ុន្មានថ្ងៃខាងមុខនេះក្នុងរដូវកាលនេះដែរបើយើងមិនចាយលុយអស់ជាង130លានដុល្លារក្នុងការនាំចូលកីឡាករបារាំងចំនួន2រូបគឺ Luka Hernandez និង Benjamin Pavard យ៉ាងណាមិញកីឡាករបង្គោលមួយចំនួនបានចេញពីក្លឹបដោយមានដូចជាខ្សែស្លាប Holland Arjen Robben ខ្សែស្លាបបារាំង Frank Ribery ខ្សែកាពី Matt Hamel ខ្សែបំរើ Rafinha និងខ្សែបំរើ James Rodriguez ជាដើមសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់វីដេអូនេះចាប់ពីដើមរហូតមកដល់ចប់សូមចុចប៊ូតុង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពី Channel NKH ហើយខ្ញុំនឹងត្រឡប់មកជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលា មនុស្សដូចជារូបបងមិនដែលទទួលកំហុសទោះដឹងថាខ្លួនខុសក៏មានអ្នកយកឈ្នះអូនព្រមគិតថាខ្លួនហំគ្មាននរណាដល់បងហ៊ានធ្វើខុសលើអូនច្រើនហួសស្មានប្រុងនៅលើលោកីចេញស្រាស្រីទៅអស់ចាមានមួយម៉ាត់នេះណាធ្វើឲ្យបងធ្លាក់ជ្រោះជ្រើងមិនគិតខ្វល់ដល់អូនតែទន់ទឹងចាប់ផ្លូវបងមិនស្មោះតែពីពើនៅតែស្ម័គ្រ
sorry sorry បង sorry អូនមួយលៀនអូននៅកំហុងខំឆ្គងដែរបងបានសាមលើអូនបងនឹងចេញឲ្យឆ្ងាយឆ្ងាយពីស្រស់នួនអូនបងមិនអាចលើកលែងឲ្យខ្លួនឯងឡើយរាស្រីទៅអស់ចាពីងមួយម៉ាត់នេះណាធ្វើឲ្យបងធ្លាក់ជ្រោះជ្រើមិនគិតខ្វល់ដល់អូនតែទុនទឹងចាំផ្លូវបងមិនស្មោះតែពីពើនៅតែស្មោះ Sorry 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 បង Sorry អូនមួយលៀនអូននៅកំហុងខំឆ្គងដែរបងបានសាមលើអូនបងនឹងចេញឲ្យឆ្ងាយឆ្ងាយពីស្រស់នួនអូនបងមិនអាចលើកលែងឲ្យខ្លួនឯងឡើយ Sorry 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 បង Sorry អូនមួយលៀនអូននៅកំហុងខំឆ្គងដែរបងបានសាមឆ្ងាយឆ្ងាយពីស្រស់នួនអូន